នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គើហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអីតែមិនតែនៅថ្ងៃទិញដូចដបងខ្វាយមកឲ្យគាត់ស្និតអីច្រលអាយផឹកច្រើនម៉ែអាយផឹកតអងដាក់អស់ខ្លះហ្នឹងអីកាត់ធ្វើខាត់កើតអីអូយអាអីកំភៃណាបេសកកម្មលើកនេះអត់ដឹងថ្ងៃណាបានជួបគ្នាទៀតទេហេកំភៃចាកាទីថ្នាក់ការងារយើងជោគជ័យហេអឺអាយណាលួយគូកូននោះខ្ញុំចាសអសនោះតែអានឹងពីងទឹកតានេះខ្ញុំមិនណាគូហេឯងដើរស្រួលមើលនេះឯងដើរស្រួលមែនឯងដើរច្រវាំងនេះចុះដើរស្រួលអូយអញថាវាផឹកឲ្យក្លាហានឲ្យចិត្តស្ងួតអានេះផឹកជ្រុលណាខ្ញុំអាចតាមមកបែកអាចគូបែរនោះអឺអីចាអញនេះគ្រាប់ស្គល់ជួយវាទៅលើកកតុយគូមើលអីគេឲ្យស្រែកខ្សែអោសមកអើយអូយអញហើយឈឺអូ Halo វ៉ាមិនពងលួយគូពងលួយគូបាទបានហើយហ Halo យកចេះស្ដាប់គ្នាទេបើមនុស្សប្រាប់ថាពងលួយគូលួយគូអីតែមកគេមកចាប់គេចាប់អញងាប់ហើយយីអត់ចេះស្ដាប់គ្នាមកអូចៅឡូប៉លីសបាទបាទឡូខ្ញុំប៉លីសមានសួរហើយនៅណាខ្ញុំនៅវត្តហីថ្ងៃហ្នឹងធ្វើការអត់ចុះធ្វើតាថៃថៃចុះបើចៅលួចគោអីចាប់បានអត់ចុះបានបងបានហើយឥឡូវនៅភ្នំណានៅផ្ទះខ្ញុំនឹងបាយឈ្មោះអីខ្ញុំម៉ៃអូម៉ៃបាទអូលីសមកនេះអូនអាចចោលលួយគូងាគេថាចោលហើយចោះខ្សែគូជួមណៃប្លីសកុំរៀននិយាយប្រទេសម្ដងមានឯកសារទេមានឯកសារអត់មានឯកសារបំផុសតាំងឃើញចេះស្ដាយនឹងហ្មងឥឡូវនេះយើងត្រូវនាំឯងទៅយកទៅប៉ោះបានឡូវខ្ញុំប្រកែកមិនក៏ផ្ទះនេះសុំសរសើរមកប៉ាន់ស្គាល់ឡាលើវាសាគ្នាឯងណែទេយល់យោគទៅណាមិនសុំវចាប់ខ្ញុំចាប់ប៉ាន់អាណិតពួកម៉ាក់ខ្ញុំនោះពីរនាក់វាខំពួនវាចោតហើយមិនបាច់ចាប់វាទេណាបាកាស៊ូហ្គើហ្វ្រីមានជាតិស្ករ 100% តែអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពស្រវឹងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្រវឹងតរំទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកា
លើកពីភេសជ្ជៈផលកម្លាំង